បាទគ្រប់អនុញ្ញាតជំរាបសួរពុកម៉ែបងប្អូនពូលមីងលោកអ៊ំបាទជួបគ្នាជាថ្មីម្ដងទៀតហើយជាមួយខ្ញុំបាទសុខហេងបាទថ្ងៃនេះខ្ញុំបាទបាននាំយកឡានតូយតាកាមរីស្រីឆ្នាំ94ពណ៌សជួបមកធ្វើការថតបង្ហាញជូនពុកម៉ែបងប្អូនពូលមីងលោកអ៊ំដែលកំពុងស្វែងរកទីឡានឬក៏ចង់បានជាមួយនឹងព័ត៌មានឡានអូឡូតម្លៃក្រោម ជាប្រភេទឡានតូយតាកាមរីស្រីឆ្នាំ94បាទដែលមានផ្លាកលេខភ្នំពេញបាទ PS4609បាទលេខភ្នំពេញលេខស្អាតមែនតើនហើយជាប្រភេទឡានពណ៌សនៅថ្មីស្អាតមែនតើនបាទចឹងសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡានតូយតាកាមរីពណ៌សបាទជាប្រភេទឡានស្អាតជាប្រភេទឡានដែលមានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទពុកម៉ែបងប្អូនអាចមកមើលនៅទៅផ្ទាល់ ជាមួយនឹងឡានដែលមានឯកសារគ្រប់បាទចឹងសម្រាប់ពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាននេះបាទគឺធានាជូនឡានថ្មីស្អាតជាប្រភេទឡានដែលអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះជាមួយនឹងឡានដែលមានឯកសារគ្រប់បាទជាមួយនឹងសម្បកយ៉ាងថ្មីបាទទឹកថ្នាំគឺនៅស៊ីនចូ80%បាទចំពោះពុកម៉ែបងប្អូនពូលោកមីងលោកអ៊ំបាទតែកំពុងស្វែងរកទីឡានឬក៏ចង់បានជាមួយនឹងព័ត៌មានឡានអូឡូឬក៏
ំបាទយ៉ាងស្អាតស្អាតបាទជាមួយនឹងទឹកថ្នាំនេះគឺនៅថ្មីភ្លឺរលោងល្អបាទហើយជាមួយនឹងផ្នែកខាងក្រោយនេះគឺជាប្រភេទ stop sin បាទហើយជាប្រភេទឡានដែលធ្វើការរៀបចំតុបតែងហើយជាស្រេចថ្មីស្អាតតែម្ដងបាទជាមួយនឹង Toyota Camry LE បាទនៅថ្មីនៅស្អាតមែនតើបាទហើយជាមួយនឹងឡានដែលមានផ្លាកលេខភ្នំពេញ PS4609 បាទនៅថ្មីហើយនៅស្អាតមែនតើបាទហើយជាមួយនឹង stop ផ្នែកខាងក្រោយនេះគឺនៅ sin បាទមិនទាន់មានប៉ះពាល់ខូចខាតចំណុចណាទេបាទជាមួយនឹងសាច់ដែកគឺអត់មានខូចខាតបាទនៅថ្មីនៅស្អាតបាទអត់ទាន់មានខូចខាតចំណុចណាទេនៅថ្មីនៅស្អាតមែនតើបាទចឹងពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំតែស្រឡាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាននេះគឺអាចខលសាក់សួរបានតាមរយៈលេខទូរស័ព្ទខ្ញុំបាទនៅក្រោមនៃវីដេអូផ្ទាល់តែម្ដងបាទដោយពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយជាមួយនឹងការថតនេះគឺចង់បង្ហាញឲ្យពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញបាទជាមួយនឹងចំណុចល្អល្អបាទដូចទឹកថ្នាំសាច់ដែកម៉ាស៊ីននេះគឺនៅស្អាតតែម្ដងបាទបាទចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងប្លុកម៉ាស៊ីនជូនពុកម៉ែបងប្អូនបន្តទៀតបាទបាទយើងមើលជាមួយនឹងផ្នែកប្លុកម៉ាស៊ីនបាទគឺអត់ទាន់មានស្លេកស្លកខូចខាតអីទេបាទនៅថ្មីនៅស្អាតតែម្ដងបាទជាមួយនឹងប្លុកម៉ាស៊ីនបាទជាមួយនឹងផ្នែកធ្នឹមកមុខនេះគឺអត់ទាន់មានបុកប៉ះឬក៏ខូចខាតអីទេបាទបងប្អូនបាទជាមួយនឹងផ្នែកធ្នឹមនេះបាទយើងមើលជាមួយនឹងសាច់ដែកបាទអត់ទាន់មានពុកមានច្រេះទេបាទសាច់ដែកអត់ទាន់មានពុកមានច្រេះបាទជាមួយនឹងក្លុកកលៀតសាច់ដែកគឺនៅអែមបាទបងប្អូនបាទសាច់ដែកគឺនៅអែមបាទពិសេសជាមួយនឹងសាច់ជាប់តាប់ឡូជាមួយនឹងធ្នឹមនេះគឺនៅស្អាតបាទសាច់ដែកអត់មានពុកអត់មានច្រេះបាទនៅថ្មីនៅស្អាតតែម្ដងបាទជាមួយនឹងក្លុកកលៀតសាច់ដែកនេះបាទបងប្អូនបានឃើញហើយបាទបាទនេះគឺចាំងថ្ងៃមកចំហៀងបាទបងប្អូនបាទហើយជាមួយនឹងប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅស្អាតណាបងប្អូនបាទប្រព័ន្ធភ្លើងគ្រឿងជ័រគឺនៅស្អាតបាទម៉ាស៊ីនស្ងាត់ប្រអប់ដេករត់ស្រួលបាទបងប្អូនអត់ទាន់មានការខូចខាតអីទេបាទហើយពិសេសជាមួយនឹងម៉ាស៊ីនប្រអប់លេខនេះគឺខ្លាំងតែម្ដងបាទបងប្អូនបាទបាទចឹងខ្ញុំធ្វើការបង្ហាញផ្នែកខាងក្នុងបន្ថែមទៀតជូនពុកម៉ែបងប្អូនបាទបាទពុកម៉ែបងប្អូនលោកពូលោកមីងបានឃើញហើយបាទជាមួយនឹងផ្នែកសាច់ជាន់ជាងនេះគឺនៅថ្មីនៅស្អាតបាទអត់មានស្លេកស្លោកបាក់បែកខូចខាតអីទេបាទជាមួយនឹងសាច់ជាន់ជាងបាទគឺនៅថ្មីស្អាតមែនទែនណាបងប្អូនបាទអត់មានខូចខាតអីទេបាទយើងមើលជាមួយនឹងសាច់ជាន់តាប់ឡូក៏ដូចគ្នាបាទអត់មានខូចខាតអត់មានស្លេកស្លោកបាទជាមួយនឹងការតុបតែងជាមួយនឹងស្រោមចង្កូតដូចជាស្រេចបាទជាមួយនឹងសាច់ជាន់ដៃចកើលេខនិងប្រអប់ប្រាំងដៃបាទគឺនៅស្អាតមួយជុំបាទហើយយើងមើលជាមួយនឹងសាច់ជាប់តាប់ឡូសាច់ជាប់អញ្ចឹងបាទជាមួយនឹងស្រោមពូករួចជាស្រេចបាទបងប្អូនបាទជាមួយនឹងស្រោមពូករួចរាល់មួយជុំរួចជាស្រេចតែម្ដងបាទអត់មានខូចខាតចំណុចណាទេបាទស្រោមពូកគឺនៅថ្មីនៅស្អាតតែម្ដងបងប្អូនបាទនៅថ្មីនៅស្អាតហើយយើងមើលជាមួយនឹងសាច់ជាប់អញ្ចឹងបាទជាមួយនឹងសាច់ជាប់អញ្ចឹងក៏អត់ទាន់មានខូចខាតស្រេចស្លោយដែរបាទនៅថ្មីនៅស្អាតដូចគ្នាបងប្អូនបាទអត់មានខូចខាតទេបាទយើងមើលជាមួយនឹងសាច់ជាប់តាប់ឡូមិនស្លេកស្លោមិនបាក់បែកមិនខូចខាតបាទធានាជូនថ្មីធានាជូនស្អាតណាបងប្អូនបាទជាមួយនឹងការលេងតុបតែងបាទជាមួយនឹងមញ្ញេថាច់បាទស្រោមចង្កូតបាទជាមួយនឹងដៃចកើលេខប្រអប់ប្រាំងដៃឯងគឺនៅស្អាតតែម្ដងបាទហើយយើងមើលជាមួយនឹងសាច់ជាប់ជាងតាប់ឡូបាទសាច់ជាប់ជាងបាទជាមួយនឹងស្រោមពូកបាទនៅថ្មីតែម្ដងបាទជាមួយនឹងស្រោមពូកមុខក្រោយបាទពិសេសជាមួយនឹងក្លុកកលៀតសាច់ដែកបាទហើយពិសេសជាមួយនឹងលេខកូដគឺនៅមួយជុំបងប្អូនបាទលេខកូដគឺនៅមួយជុំតែម្ដងបាទអញ្ចឹងយើងមើលជាមួយនឹងផ្នែកខាងក្រោយ
ជាមួយនឹងផ្នែកខាងក្រោយនេះគឺជាប្រភេទសាច់ដែកដែលមិនទាន់មានបុកមានប៉ះមានពុកមានច្រៃទេបាទសាច់ដែកគឺនៅសិនបាទខាងនេះក៏ដូចគ្នាបាទជាប្រភេទសាច់ដែកអត់មានបុកមានប៉ះមានពុកមានច្រៃទេបាទហើយយើងមើលជាមួយនឹងសាច់ដែកខាងនេះក៏ដូចគ្នាបាទបាទតង់ស្គូនេះសាច់ដែកគឺនៅស្អាតបាទអត់ទាន់មានពុកមានច្រៃបាទសាច់ដែកគឺនៅស្អាតនៅសិនមែនតើបាទអត់ខូចខាតអត់ស្លេកស្លោបាក់បែកអីគឺនៅអែមបាទបងប្អូនបាទបាទនៅអែមតែម
ជាមួយនឹងប្រភេទឡានតូយតាកាមរីស៊េរីឆ្នាំ92បាទជាប្រភេទឡានពណ៌សជាប្រភេទឡានស្អាតអត់មានបុកអត់មានប៉ះអត់មានពុកអត់មានច្រេះបាទទឹកឆ្នាំគឺនៅស្មើមួយជុំបាទពុកម៉ែបងប្អូនលោកពូលោកមីងលោកអ៊ំឆ្លាញ់ពេញចិត្តបាទជាមួយនឹងប្រភេទឡាននេះគឺអាចខុសសាក់សួរបានពាក់ព័ន្ធជាមួយនឹងពណ៌មានឡានពាក់ព័ន្ធជាមួយនឹងតម្លៃផ្ទាល់សម្រាប់ពុកម៉ែបងប្អូនលោកពូលោកមីងដែលគ្រប់គ្រងឬក៏ចង់បានជំនួយតាមរយ
បាទពុកម៉ែបងប្អូនពុកលោកមីងអ្នកគ្រប់គ្រងតាមបណ្ដាញសង្គម YouTube តាមរយៈ Channel ខ្ញុំបាទសុខហេងកុំភ្លេចជួយចុចសញ្ញាកណ្ដឹងឬចុចពាក្យថាជីវដើម្បីបន្តការតាមដានវីដេអូខ្ញុំបាទថ្មីៗជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណ